បាទឥឡូវនេះកុំឲ្យលោកអ្នកទន្ទឹងរង់ចាំយូរជាមួយនឹងការបកស្រាយជំនឿពីតារាគ្រឹះយុរ៉ុបរបស់យើងគឺសូមអនុញ្ញាតផ្ដល់ជាសម្លេងសាគមអបអរសាទរខ្លាំងៗទាំងអស់គ្នាបាទរសៀលកងភ្នំត្រនំចន្ទាក្រោមដាក់ពត្រៀននេះភូមិថ្មកោលកោកខ្មុំតូចយំក្នុងភ្នំក្អែកមកស្រណោស្ពានយោស្រមាលដួងចិត្តយើងអង្គុយលេងស្ដាប់ភ្លេងវិញនិងយើងស្គាល់ឋានសុបិនហើយចាស់ស្នេហ៍បងហើយកំប្រែចិនដាសូមឲ្យព្រះអង្គវត្តចិនដាស្វាជួយចាំត្រត្រាស្នេហានិខមបបងក្បត់អូនឲ្យសូនដូចខ្យល់ខ្វល់ដូចផ្សែងពីថ្ងៃនេះទៅបើកុំចំបាលែស្នេហ៍យើងវិញលួងលងបានហើយដាស់ណែបងហើយកំប្រែចិនដាអើយព្រះអង្គគាត់ចិនដាស្មើជួយចាំកត់ត្រាស្នេហានេះផងបបងក្បត់អូនឲ្យសូនដូចខ្យល់បើអត់មានកលឲ្យខ្វល់ដូចផ្សែងនេះទៅបើកុំចំបាញ់លែងស្នេហ៍យើងវិញលួងលងអូនណាលែងស្នេហ៍យើងវិញលួងលងអូនណាចាអូសសូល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 ស្នេហ៍បាទហើយខ្ញុំបាទក៏អត់តាន់បានជម្រាបសួរណាបាទអត់ទីខ្លួនបាទខ្ញុំបាទក៏សូមគោរពនឹងជម្រាបសួរដល់បាទបងប្អូនទស្សនិកជននៅទស្សនាផ្ទាល់ក៏ដូចជាតាមព្រះឋានបាទថ្ងៃនេះដែលមានវត្តមាននៅវិមានសបិនបាទជាលើកទី3ណាបាទបាទលើកទី3បាទនិយាយសភាពណាស់លោកចិនស៊ីណារ៉ាបាទហៀបជំរាបលាតែជំរាបសួរចាយើងឡើងយើងមានឡើងស្តូរសំដែងចាសំដែងបាទនិយាយពីថ្មគូសមោស្នាបាទសុករបស់កញ្ញាសវណ្ណឆៃតើមែនទេបាទចាអីសុកកំណើតនៅសុកកំណើតរបស់នាងខ្ញុំនៅបែកខាងអង្គលបរិយមន្ទីមានជ័យហ្នឹងគឺថាថ្មគូសមោស្នាសិតទៅអូពីថ្មគូទៅទៅដល់ក្នុងបានជួលគ្នាចាហ្នឹងហើយមកបែកខាងខេត្តមន្ទីមានជ័យហ្នឹងគឺសិតតែស្រុកនាងខ្ញុំនិងស្រុកបងប្អូនរបស់នាងខ្ញុំនៅបែកខាងហ្នឹងច្រើនណាស់បាទអរគុណច្រើនចំពោះការចូលរួមបកស្រាយដែលផ្ដល់ជាកំរងអនុសាវរីយ៍ស្នាមស្នេហ៍ដែលថារំលឹកទៅដល់រឿងអតីតបាទសិតតអ្នកស្រុកបាត់ដំបងបាទអរគុណច្រើនចាអរគុណចំពោះវត្តមានតារាកិត្តិយសអនុញ្ញាតសម្រាប់មួយផ្លេតសិន